សកម្មភាពសប្បុរសធម៌ដល់លេខធ្លោរបស់ក្រុមហ៊ុន Ganzberg នៅក្នុងការជួយសង្គមក្រុមហ៊ុនបានចុះយុទ្ធនាការចែកឧបករណ៍បាញ់ថ្នាំនិងចុះទៅបាញ់សម្លាប់មេរោគទូទាំងខណ្ឌក្នុងរាជធានីភ្នំពេញនិងនៅតាមខេត្តផ្សេងទៀតទូទាំងប្រទេស ហើយទាំងបានបដូរផ្ទាំងប៉ាណូជាច្រើនកន្លែងរបស់ខ្លួនដើម្បីចូលរួមការពារពីជំងឺកូវីដ-19និងរួមគ្នាលុបបំបាត់មេរោគកូវីដ-19តាមរយៈការអនុវត្តវិធានការ៣កុំ៣ការពារការពីពេលថ្មីៗកន្លងទៅនេះក្រុមហ៊ុន Ganzberg ក៏បានជួយឧបត្ថម្ភជាថវិកាចំនួន50ម៉ឺនដុល្លារផងដែរជូនទៅរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាជាការរួមចំណែកក្នុងការធ្វើបេសកកម្មប្រយុទ្ធប្រឆាំងនឹងទប់ស្កាត់វីរុសកូវីដ-19ក្នុងនោះផងដែរកំឡុងខែមេសាឆ្នាំ2021វត្តមានរបស់ក្រុមការងារ Ganzberg បាននាំគ្នាចូលរួមយ៉ាងសស្រាក់សស្រាំធ្វើការចុះអនុវត្តផ្ទាល់បាញ់ថ្នាំសម្លាប់មេរោគដើម្បីរក្សាអនាម័យជូនប្រជាជននៅតាមទីតាំងសំខាន់ៗក្នុងរាជធានីភ្នំព